សម្ដេចតេជោ និងសម្ដេចធិបតីស្វាគមន៍វីរកងទ័ពទាំង ១៨ រូបវិលត្រឡប់មកវិញប្រកបទៅដោយសុវត្ថិភាព។ សម្ដេចតេជោ ហ៊ុន សែន ប្រធានព្រឹទ្ធសភា និងសម្ដេចធិបតី ហ៊ុន ម៉ាណែត នាយករដ្ឋមន្ត្រី បានផ្ញើសារសម្ដែងការស្វាគមន៍ការវិលត្រឡប់មកវិញរបស់កងទ័ពកម្ពុជាទាំង ១៨ រូប នៅព្រឹកថ្ងៃពុធ ទី ៣១ ខែធ្នូនេះ តាមច្រកព្រំដែនខេត្តប៉ៃលិន។ ទាំងបណ្ដាញសង្គមសម្ដេចតេជោ និងសម្ដេចធិបតីបានបង្ហោះសារនៃការស្វាគមន៍ខ្លឹមសារដូចគ្នាបែបនេះថា សូមស្វាគមន៍យុទ្ធជនទាំង ១៨ រូបដែលបាននិវត្តន៍មកកាន់មាតុភូមិប្រទេសវិញប្រកបទៅដោយសុខសុវត្ថិភាព។ បើតាមក្រសួងការពារជាតិកម្ពុជាសង្ឃឹមយ៉ាងមុតមាំថា ការដោះលែងយោធិនទាំង ១៨ រូបនេះនឹងចូលរួមចំណែកយ៉ាងសំខាន់ក្នុងការកសាងការជឿជាក់ និងជឿទុកចិត្ត ព្រមទាំងបង្កើតបរិយាកាសអំណោយផលដល់ការលើកកម្ពស់សន្តិភាព ស្ថិរភាព កិច្ចសហប្រតិបត្តិការ ការអភិវឌ្ឍ និងការវិលត្រឡប់ទៅរកប្រក្រតីភាពនៃទំនាក់ទំនងឡើងវិញ ដើម្បីជាប្រយោជន៍ដល់ប្រទេសជាតិ និងប្រជាជនទាំងពីរនាពេលដ៏ឆាប់ខាងមុខនេះ។